បាទមានសូមអនុញ្ញាតលំអរកាយបាទគ្រប់ជំរាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនបាទទាំងអស់គ្នាដែលនិយមលេងឆ្នោតខ្មែរបាទក៏ដូចជាពុកម៉ែបងប្អូនដែលតែងតែតាមដានបាទនៅគ្រប់វីដេអូតម្រុយរបស់ admin ទាំងអស់គ្នាបាទចឹងសូមស្វាគមន៍ពុកម៉ែបងប្អូនម្ដងទៀតបាទចូលមកកាន់ការឲ្យតម្រុយប្រចាំថ្ងៃថ្មីបាទថ្ងៃទី2បាទខែ5ឆ្នាំ2026ជាមួយនឹង admin ម្ដងទៀតបាទពុកម៉ែបងប្អូនទាំងគ្នាOK ថ្ងៃនេះដែរ admin នាំយកតម្រុយឆ្នោតខ្មែរថ្មីបាទចែកជូនទៅកាន់ពុកម៉ែបងប្អូនសម្រាប់ការផ្សងសំណាងទៀតណាចាំមុនទៅដល់តម្រុយថ្ងៃថ្មីបាទ admin សូមបាទសំណពរឲ្យពុកម៉ែបងប្អូនទាំងគ្នាបាទចូលមកកុំភ្លេចជួយចុចមេដៃបាទជាពិសេសគឺបងប្អូនដែលមកថ្មីថ្មីបាទកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងបាទឲ្យ admin ម្នាក់ផងពុកម៉ែបងប្អូនទាំងគ្នាដើម្បីជាការលើកទឹកចិត្ត admin ផងដែរ OK ចឹងកុំឲ្យខាតពេលបងប្អូនយូរយើងទៅមើលការបាទផ្ទៀងផ្ទាត់តម្រុយថ្ងៃចាស់របស់ admin សិនបាទថ្ងៃទីសុំទោសបាទ01ខែ2ម្សិលមិញថ្ងៃទី1ហ្នឹងបាទចឹងថាយើងទទួលបានលេខចូលខ្លះទៅតាមដានជាមួយនឹង admin ទាំងអស់គ្នាបាទ OK ចឹងសម្រាប់ថ្ងៃទី1បាទខែ5កាលពីម្សិលមិញគឺ admin បាទឲ្យខ្ទង់ឲ្យអុសខ្ទង់20ក៏ដូចជាអុសខ្ទង់60អឺលេខត្រង់ឬក៏ពីលេខបាទយើងមាន10 02 12 52និង88បាទលេខធំខ្ញុំមាន196បាទ660ក៏ដូចជា719ផងដែរបាទពុកម៉ែបងប្អូនគ្នាតោះទៅមើលម៉ោង10ក៏ដូចជាម៉ោង8បាទ45មុនគេយើងចូលបានមើល1 2 3 4បាទ4គ្រាប់ពុកម៉ែបងប្អូនទាំងគ្នាយើងចូលបានប៉ុស្តិ៍ A 22ម៉ោង10:35មើលម៉ោង8:45ចូលបាន28បាទ66និង20គត់ពុកម៉ែបងប្អូនទាំងគ្នាមានន័យថាយើងចូលបានខ្ទង់អូសុតគឺអូខ្ទង់20នឹងឯងបាទខ្ទង់20និងខ្ទង់60បាទ OK ចឹងម៉ោង10ម៉ោង8យើងចូលបាន4គ្រាប់ទៅមើលម៉ោង admin ឲ្យលេងអ្នកគ្នាបាទចូលបាន3គ្រាប់ម៉ោងពេលថ្ងៃបាទចូលបានខ្ទង់អូសដូចគ្នាទេគឺអូសខ្ទង់60មកម៉ោង3:45ប៉ុស្តិ៍ C និង26ប៉ុស្តិ៍ A ក៏ដូចជា62បាទប៉ុស្តិ៍ C ផងដែរពុកម៉ែបងប្អូនទាំងគ្នាម៉ោងចុងក្រោយគេបាទម៉ោង7:45ចូលបាន21បាទប៉ុស្តិ៍ A 20ប៉ុស្តិ៍ B និង20ប៉ុស្តិ៍ C ផងដែរពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះបើសិនជាបងប្អូនលេងអូសដល់កាក់កបាទបាទចូលគ្រប់ម៉ោងបាទចូលបាន9 10លេខដែរពុកម៉ែបងប្អូនទាំងគ្នាOK ចឹងយើងផ្ទៀងផ្ទាត់តែប៉ុណ្្នឹងបានហើយយើងទៅមើលតម្រុយថ្ងៃថ្មីដែល admin បានរៀបចំទុកឲ្យបងប្អូនយកទៅលេងថ្ងៃស្អែកទាំងអស់គ្នាបាទចង់ដឹងថាមានលេខអីខ្លះបាទតាមដានជាមួយនឹង admin ទាំងអស់គ្នាOK ចឹងសម្រាប់ថ្ងៃទី2បាទខែ5 2026គឺ admin តម្រូវឲ្យលេងម៉ោង1ម៉ោង3ដដែលទេបងប្អូនទាំងគ្នាអញ្ចឹងលេខក៏សំទោសលេខទៅឬក៏ពីលេខបាទយើងមាន04លេខទី1បាទលេខទី2គឺបាទ41លេខទី3 57បាទក៏ដូចជាលេខចុងក្រោយគេគឺ admin សូមឲ្យបាទ73បាទផងដែរបងប្អូនទាំងគ្នាបាទយើងមាន04បាទ41 57ក៏ដូចជា73ហើយបើសិនជាបងប្អូនចង់លេងបាទត្រឡប់ឬក៏លេងឆ្លាស់គុណឆ្លាស់នឹងអាចលេង40បាទ14 75ក៏ដូចជាបាទ73បាទផងដែរបងប្អូនទាំងគ្នាអា37បាទអឺលេខអូយើងមានអូខ្ទង់30បាទក៏ដូចជាអូខ្ទង់8ថ្ងៃនេះបងប្អូនទាំងគ្នាបាទថ្ងៃសៅរ៍បាទហើយមានសំណពរអូខ្ទង់30ខ្ទង់8បាទគ្រប់ប៉ុស្តិ៍ A B C D បាទស្រឡាញ់30អូ30ស្រឡាញ់8អូ8ហើយបើសិនជាបងប្អូនដូចរាល់ដងអញ្ចឹងបាយភាគច្រើន channel admin គឺចូលខ្ទង់អូអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចលេងអូបានគឺអូ30បូក8នឹងឯងបាទពុកម៉ែបងប្អូនអឺចុងក្រោយគេយើងមានលេខធំ3គ្រាប់លេខទី1គឺមានសំអយ0អាហ្នឹងឯងបាទ088បាទលេខទី2 195ក៏ដូចជាចុងក្រោយគេគឺ6បាទ41ប្រមាណប៉ុនដល់គ្នាបាទចឹងមាន088 195និង641នេះបើសិនជាបងប្អូនលេងបាទកុំភ្លេចគុណត្រឡប់បាទឬក៏គុណឆ្លាស់នឹងឯងប្រមាណបងប្អូនគ្នាOK ចឹងតម្រុយរបស់ admin ថ្ងៃទី2បាទខែ5បានចេញមកអស់ហើយបងប្អូនចឹង admin សូមធ្វើការចែកអឺសូមទោសបាទធ្វើការផ្ទៀងផ្ទាត់ម្ដងទៀតបាទចឹងលេខទៅឬក៏យើងហៅថាពីលេខហ្នឹងយើងមាន04បាទ41 57ក៏ដូចជា73ហើយបើសិនជាបងប្អូនអត់ចង់លេងត្រង់ទេយើងអាចលេងឆ្លាស់បានឬក៏លេងត្រឡប់បានយើងអាចលេងបាទ40 14 75ក៏ដូចជា37ហើយលេខអូគឺដូចមានបញ្ជាក់មិញអញ្ចឹងបើសិនជាបងប្អូនស្រឡាញ់លេខអូអត់ចង់លេងលេខតូចលេខធំទេព្រោះដូចមានបញ្ជាក់ត្រែត្រែអញ្ចឹង channel admin គឺបាទចូលច្រើនគឺចូលខ្ទង់អូអញ្ចឹងបើសិនជាបងប្អូនអាចពិចារណាក្នុងការលេងអូបានគឺយើងលេង30បូក8បងប្អូនទាំងគ្នាបាទបាច់លេងលេខតូចឬក៏លេខធំអីទេហើយអាចលេងបាទគ្រប់ពណ៌ A B C D បានបងប្អូនហើយលេខធំយើងមាន3គឺ088 195និង6បាទ41បាទបងប្អូនអឺ3គ្រាប់នេះបើសិនជាបងប្អូនលេងបាទកុំភ្លេចគុណត្រឡប់ឬក៏គុណឆ្លាស់ផង admin សូមបញ្ជាក់ម្ដងទៀតណាបាទអញ្ចឹងបាទតម្រុយរបស់ admin បានចេញមកឲ្យពុកម៉ែបងប្អូនទាំងគ្នាបាទចឹង admin សូមសំណូមពរឲ្យបងប្អូនទាំងគ្នាបាទចូលមកកុំភ្លេចចុច subscribe និងដាក់សញ្ញាកណ្ដឹងបើកសញ្ញាកណ្ដឹងទៅអត្ថប្រយោជន៍វាគ្រាន់ថា admin ផុសតម្រុយពេលណាគឺបងប្អូនទទួលបានតម្រុយពេលហ្នឹងភ្លាមភ្លាមហ្មងឧទាហរណ៍ admin ផុសពេលព្រឹកគឺបងប្អូនអាចយកទៅចាក់ពេលព្រឹកក៏បានបាទចាក់ពេលថ្ងៃក៏បានចាក់ពេលល្ងាចក៏បានដោយសារតាតម្រុយរបស់ admin គឺអត់តម្រូវម៉ោងទេអញ្ចឹងមានន័យថាបើសិនជាបងប្អូនស្រឡាញ់ម៉ោងណាចាក់ម៉ោងហ្នឹងហើយបើបងប្អូនគិតថាតម្រុយរបស់ admin មានច្រើនម៉ោងនិយាយចាក់បានត្រូវបាទបើសិនជាបងប្អូនគិតថា ឆ្នោតខ្មែរហ្នឹងយើងវាមានច្រើនម៉ោងបាទ6ម៉ោងមិនដឹងថាលេងពេលព្រឹកពេលថ្ងៃឬក៏ពេលល្ងាចបងប្អូនអាចយកតាម admin បានបាទគឺលេងពេលថ្ងៃម៉ោង1ម៉ោង3នឹងឯងតែបងប្អូនត្រឡប់លេងពេលព្រឹកក៏ពេលព្រឹកទៅបាទពេលល្ងាចក៏ពេលល្ងាចទៅព្រោះតែ admin ផ្ទៀងផ្ទាត់តម្រុយថ្ងៃម្សិលមិញហ្នឹងគឺផ្ទៀងផ្ទាត់គ្រប់ម៉ោងឲ្យទេបងប្អូនទាំងគ្នាបាទមិនមែនថា admin ឲ្យម៉ោង1ម៉ោង3ផ្ទៀងផ្ទាត់តែម៉ោងរបស់ admin ទេណាបាទអញ្ចឹង admin ផ្ទៀងផ្ទាត់គ្រប់ពេលទាំងអស់បាទពេលព្រឹកក៏ផ្ទៀងផ្ទាត់ពេលថ្ងៃពេលល្ងាចផ្ទៀងផ្ទាត់ចែកជូនទៅកាន់បងប្អូនទាំងអស់បាទកុំឲ្យពិបាកបងប្អូនទៅមើលខ្លួនឯងអញ្ចឹងណាបាទបងប្អូនទាំងគ្នាOK ចឹងតម្រុយរបស់ admin ដូចជាមានតែប៉ុណ្្នឹងទេបាទចឹងជាចុងក្រោយ admin សូមធ្វើការជូនពរទៅកាន់បងប្អូនទាំងគ្នាបាទសូមឲ្យសំណាងល្អបាទសុខភាពល្អរោគទទួលទានមានបានបាទក៏ដូចជាយកលេខរបស់ admin ទៅចាក់បាទសូមឲ្យចាក់ត្រូវហេងហេងដល់គ្នាហើយ admin នឹងត្រឡប់មកជួបបងប្អូនវិញនៅថ្ងៃស្អែកទាំងអស់គ្នាបាទថ្ងៃទីបាទថ្ងៃទី3បាទខែ5នៅវេលាម៉ោងដដែលគឺពេលព្រឹកបងប្អូនទាំងគ្នាបាទចឹងកុំភ្លេចបាទចុច Subscribe និងដាក់សញ្ញាកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបាទចេញពី admin គឺតម្រុយចេញពី admin ផងដែរហើយទទួលបាននៅការផ្សាយលទ្ធផលឆ្នោតចេញពី admin ផងដែរគឺ admin ធ្វើការ live បាទគ្រប់ម៉ោងគ្រប់ពេលហ្មងសម្រាប់លទ្ធផលឆ្នោតខ្មែរណាបងប្អូនគ្នាបាទកុំភ្លេចចូលមើលឲ្យបានគ្រប់គ្នាផងដែរ OK ចឹងដូចជាមានតែប៉ុណ្្នឹងទេបាទចឹងជាចុងក្រោយឲ្យមានសូមអនុញ្ញាតគ្រប់ជំរាបលាបាទពុកម៉ែបងប្អូនទាំងអស់គ្នាbye bye។